សុខបងប្អូននេះគឺជាតារាងតម្លៃមាសនៅថ្ងៃទី29ខែមេសាឆ្នាំ2026ដែលមានតម្លៃទៅតាមប្រភេទទៅតាមគុណភាពនិងទឹកដែលមានលក់នៅក្នុងស្រុកខ្មែរហើយក្នុងតម្លៃដែលទៀបទាត់ទៅយើងអាចមើលឃើញបានតម្លៃខ្លះក្រោមហាងឆេងតម្លៃខ្លះទៀតក៏វាត្រូវហាងឆេងនៅក្នុងម៉ោង Sport Go របស់ហាងមាសអន្តរជាតិយើងអាចរាប់ទុកបានថាហាងឆេងមាសនៅក្នុងពេលបច្ចុប្បន្ននេះគឺហាងឆេងដែលល្អដែលធៀបជាមួយនឹងរយៈពេលកន្លះខែមុនយើងឃើញថាការលក់លើសតម្លៃនិងការទិញចូលក្រោមតម្លៃមាននៅក្នុងស្រុកខ្មែររបស់យើងវាទៅជានិន្នាការមួយទៅហើយថ្ងៃនេះយើងនិយាយអំពីរឿងតេតិនជាមួយនឹងវិស័យចលនាទ្រព្យរបស់ប្រទេសចិនទេដែលតេតិនឬក៏វាពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ចរបស់សកលលោកប្រហែលជាមិនបដោតទៅលើតម្លៃមាសច្រើនទេដោយសារព័ត៌មានមាសយើងបានជំរាបជូនពីព្រឹកមិញបានច្រើនដែរជាពិសេសគឺការធ្លាក់ចុះនៃតម្លៃរបស់មាសហើយមាសកំពុងតែព្យាយាមតស៊ូនៅលើតម្លៃ$4,600នៅក្នុងអោនឬក៏នឹងត្រឡប់ទៅនៅក្នុងតម្លៃខ្ពស់របស់វាសម្រាប់និន្នាការនៅក្នុងរយៈពេលវែងមិនមានជាបញ្ហារបស់មាសទេក៏មិនមានសញ្ញាអំពីការព្រួយបារម្ភណាមួយដែរបើទោះបីជាយើងឃើញបណ្ដាប្រទេសមួយចំនួនទៀតក៏ចាប់តាមលក់មាសចេញការលក់មាសហ្នឹងគឺតេតិនជាមួយនឹងការកង្វះខ្វះខាតសាច់ប្រាក់ឬក៏ត្រូវការប្រាក់ដុល្លារដើម្បីយកទៅទិញដូរឬក៏យកទៅទិញប្រេងដើម្បីទប់ស្កាត់នៅវិបត្តិធម្មពលរបស់ប្រទេសខ្លួនតែប៉ុណ្ណោះឥឡូវយើងនិយាយអំពីប្រទេសចិនតិចគឺតេតិនជាមួយនឹងវិស័យអចលនទ្រព្យមែនទែនទៅពិភពលោកគឺតោងភ្ជាប់គ្នាផ្សារភ្ជាប់គ្នាគ្រប់សង្វាក់ផលិតកម្មនិងការផ្គត់ផ្គង់ហើយចលនារបស់សាច់ប្រាក់ក៏តោងជាប់គ្នាដែរប្រសិនបើប្រទេសមួយមានបញ្ហាប្រទេសមួយទៀតក៏នឹងមានបញ្ហាជាពិសេសគឺប្រទេសដែលមានសេដ្ឋកិច្ចធំដែលធ្វើឲ្យមានផលប៉ះពាល់ដល់ពិភពលោកយើងបានដឹងលឺតែទៅជាមួយនឹងវិស័យអចលនទ្រព្យរបស់ប្រទេសចិនដែលវាបានដាំក្បាលចុះវាស្មើនឹង33% នៃ GDP របស់ប្រទេសចិនឬក៏ស្មើនឹងប្រាក់សន្សំទាំងមូលរបស់ពលរដ្ឋចិនថ្នាក់កណ្ដាលដែលយកចិត្តទុកដាក់ឬក៏មានសុទ្ធិនិយមខ្ពស់ទៅលើវិស័យអចលនទ្រព្យមិនខុសពីបណ្ដាប្រទេសផ្សេងៗនៅក្នុងអាស៊ានទេវៀតណាមកម្ពុជាថៃសិតតែជាអ្នកដែលមានសុទ្ធិនិយមនៅក្នុងវិស័យចលនាទ្រព្យបើយើងមើលនៅក្នុងតារាងតេតិនជាមួយនឹងទិន្នន័យនៃការទូទាត់អន្តរជាតិ BIS សន្ទុះបន្ទុករបស់វិស័យចលនាទ្រព្យប្រទេសចិនរាប់តាំងពីឆ្នាំ2006រហូតដល់ក្នុងឆ្នាំ2026យើងឃើញថាតម្លៃសន្ទុះបន្ទុកធ្លាក់ពី100រហូតដល់ទៅ80យើងអាចរាប់ទុកថាជាបន្ទុកដែលទាបដែលបង្ហាញពីតម្លៃសរុបរបស់អចលនទ្រព្យប្រទេសចិននៅក្នុងឆ្នាំ2026និងក្នុងឆ្នាំ2025គឺធ្លាក់ចុះដល់កម្រិតតែម្ដងបើទោះបីជានៅក្នុងឆ្នាំ2026មានរបាយការណ៍បង្ហាញថាទីក្រុងធំដូចជាសៀងហៃចាប់ផ្ដើមមានសកម្មភាពទិញដូរលក់ឡើងវិញក្រោយរដ្ឋាភិបាលរបស់ប្រទេសចិនបានផ្ដល់ហិរញ្ញប្បទានសម្រាប់វិស័យអចលនទ្រព្យមិនថាការកក់ផ្ទះឬក៏អត្រាកម្ចីរបស់ផ្ទះស្ថិតនៅក្នុងកម្រិតទាបយ៉ាងណាក្តីក៏យើងឃើញថាកម្រិតតម្លៃរបស់ប្រទេសចិននៅតែជាបញ្ហាការគ្រប់គ្រងលើតម្លៃការបាត់បង់ទំនុកចិត្តការដួលរលំនៃក្រុមហ៊ុនធំដែលយើងធ្លាប់ឃើញ City Garden រួមជាមួយនឹង Evergrande គឺជាបញ្ហាដែលពិបាកនៅក្នុងការសាច់សង់យើងនៅពេលដែលយើងនិយាយពីអចលនទ្រព្យរបស់ប្រទេសចិនដដែលហ្នឹងដែលយើងចង់បង្ហាញពីវាបង្ហាញអំពីការធ្លាក់ចុះរបស់សកលលោកកាលណាប្រសិនបើប្រទេសដែលជាសេដ្ឋកិច្ចធំមួយឬក៏មានឥទ្ធិពលនៅក្នុងតំបន់មួយសេដ្ឋកិច្ចកំពុងតែជួបបញ្ហាការទាញសេដ្ឋកិច្ចនៅក្នុងប្រទេសផ្សេងៗនៅក្នុងតំបន់ផ្សេងៗឲ្យធ្លាក់ចុះទៀតហ្នឹងគឺជារឿងផុយស្រួយរឿងទី1ដែលយើងឃើញហ្នឹងគឺការទប់នៅលំហូរសាច់ប្រាក់ចេញពីប្រព័ន្ធសេដ្ឋកិច្ចរបស់ប្រទេសចិនដែលធ្វើឲ្យវិស័យអចលនទ្រព្យឬក៏តម្រូវការអចលនទ្រព្យនៅក្នុងបណ្ដាប្រទេសផ្សេងៗនៅក្នុងប្រទេសអាស៊ានរាប់ទាំងប្រទេសកម្ពុជានឹងស្ថិតតែរងឥទ្ធិពលពីប្រទេសចិនការធ្លាក់ចុះនៃតម្រូវការទំនិញចិនគឺជាអ្នកដែលប្រើប្រាស់វត្ថុដើមច្រើនជាងគេបំផុតមិនថាវិស័យកសិកម្មឧស្សាហកម្មឬក៏វិស័យសំណង់ក្នុងនោះយើងក៏ធ្លាប់ឃើញថាប្រទេសកម្ពុជាលក់ខ្សាច់លក់ថ្មទន្លេនាំចេញទៅប្រទេសចិនហើយប្រទេសចិនក៏ទិញនៅគ្រឿងវត្ថុធាតុដើមមួយចំនួនដែរប៉ុន្តែនៅពេលដែលប្រទេសចិនធ្លាក់ចូលនៅក្នុងសេដ្ឋកិច្ចឬក៏ការជាប់គាំងនឹងវិបត្តិការទិញតម្រូវការទិញពីប្រទេសចិនចំពោះវត្ថុធាតុដើមនៅក្នុងតំបន់អាស៊ានហ្នឹងក៏មានការថយចុះដែរយើងអាចនឹងឃើញផលកសិកម្មយើងអាចនឹងឃើញតើទៅជាមួយនឹងផលិតផលសំណង់ឬក៏ឧស្សាហកម្មផ្សេងចាប់ដើមធ្លាក់ចុះតម្លៃដែលជាផលលំបាកទៅដល់សេដ្ឋកិច្ចនៅក្នុងបណ្ដាប្រទេសផ្សេងមួយទៀតយើងនឹងឃើញគឺតើទៅជាមួយនឹងការធ្លាក់ចូលនៅក្នុងផលិតផលណាទំនិញចុះថោកណាប៉ុន្តែយើងសួរថាចុះទំនិញចុះថោកមានផលប៉ះពាល់អីសម្រាប់អ្នកទិញប្រហែលជាសប្បាយចិត្តឬក៏អាចសំបានច្រើននៅក្នុងន័យនេះវាតេតិនជាមួយនឹងផលិតផលអាហារដែលកើតឡើងនៅក្នុងប្រទេសចិនពលរដ្ឋមិនសូវការទិញមិនសូវទិញទំនិញធ្លាក់ចុះថោកហើយដើម្បីបញ្ជានៅបញ្ហាទាំងអស់ហ្នឹងចិននឹងចាប់ផ្ដើមបញ្ជូនទំនិញថោកៗដែលគេហៅថារលកនៃទំនិញថោកទៅដល់ពិភពលោកហើយក្នុងនោះយើងឃើញប្រទេសថៃមួយដែលរងគ្រោះធ្ងន់បំផុតគឺតេតិនជាមួយនឹងវិស័យឧស្សាហកម្ម
ផលិតដៃថៃរបស់ប្រទេសថៃបន្ទាប់ពីគ្រឿងសំណង់ចូលទៅក្នុងប្រទេសថៃច្រើនអញ្ចឹងតម្លៃថោកទាំងអស់ហ្នឹងវាធ្វើឲ្យមានការដួលរលំទៅលើសហគ្រាសនៅក្នុងស្រុកចឹងប្រទេសដែលមានសហគ្រាសតូចៗនៅក្នុងស្រុកឬក៏អាជីវកម្មតូចៗនៅក្នុងស្រុកហ្នឹងគឺពិបាកប្រកួតប្រជែងអាហ្នឹងក៏ជាការទាញចូលសេដ្ឋកិច្ចមួយដែរក្រៅពីបញ្ហាទាំងអស់ហ្នឹងវិស័យទេសចរក៏ចូលរួមនៅក្នុងបញ្ហាទាំងអស់នេះដែរអញ្ចឹងសម្រាប់វិបត្តិសេដ្ឋកិច្ចរបស់ប្រទេសចិនឬក៏វិបត្តិហិរញ្ញវត្ថុរបស់ប្រទេសចិនរួមជាមួយនឹងវិបត្តិអចលនទ្រព្យរបស់ប្រទេសចិនវានៅតែជាបញ្ហាកង្វល់ដែលគេមើលឃើញឬក៏គេរំពឹងការងើបឡើងនៃសេដ្ឋកិច្ចនៅក្នុងតំបន់អាស៊ាននៅក្នុងឆ្នាំ2026បន្តដល់ឆ្នាំ2027ស្ថិតនៅក្នុងកំណើនយឺតយ៉ាវពីព្រោះចិនក៏ស្ថិតនៅក្នុងកំណើនយឺតយ៉ាវដែរការស្ដារឡើងវិញនៃសេដ្ឋកិច្ចការប្រកួតប្រជែងការបង្កើតទីផ្សារថ្មីរបស់ប្រទេសចិននឹងធ្វើឲ្យមានគ្រោះថ្នាក់ទៅដល់ក្រុមឧស្សាហកម្មផលិតតូចៗឬក៏សហគ្រាសតូចៗនៅក្នុងបណ្ដាប្រទេសផ្សេងៗហើយក៏ជាពេលវេលាដែលយើងឬក៏ពិភពលោកឬក៏តំបន់អាស៊ានចាប់ផ្ដើមឃើញអំពីប្រទេសចិនឬក៏ការដណ្ដើមទីផ្សារជាមួយនឹងម្ចាស់ផ្ទះម្ចាស់ប្រទេសរាប់តាំងវិស័យលក់រាយឬវិស័យបោះដុំនិងឧស្សាហកម្មតាមនេះសម្រាប់ពេលវេលាដែលគេរំពឹងទុកថានៅក្នុងពាក់កណ្ដាលឆ្នាំ2026ឬក៏ចុងឆ្នាំ2026តដល់ឆ្នាំ2027សេដ្ឋកិច្ចរបស់ពិភពលោកនឹងមានការងើបឡើងវិញប្រហែលជាស្ថិតនៅក្នុងដំណាក់កាលឆ្ងាយទៀតសូម្បីតែ World Bank ឬក៏ IMF ក៏បានព្យាករណ៍ទម្លាក់អំពីសេដ្ឋកិច្ចរបស់ពិភពលោកដែរដែលលើកឡើងអំពីកត្តាបំណុលរួមទាំងវិបត្តិថាមពលដែលនៅថ្ងៃខាងមុខបន្តទៀតគេមើលឃើញទៅដល់វិបត្តិស្បៀងអាហារដែលវាកើតឡើងតាមរយៈអតិផរណាតាមរយៈវិស័យថាមពលដែលនឹងធ្វើឲ្យការផលិតឬក៏តម្លៃដើមនៃការផលិតវិស័យស្បៀងអាហាររបស់ពិភពលោកនឹងជួបបញ្ហាតែម្ដងនេះគឺជារឿងរ៉ាវសេដ្ឋកិច្ចរបស់ពិភពលោកដែលកំពុងតែកើតនៅថ្ងៃទី29ខែមេសាឆ្នាំ2026កុំភ្លេចស្វែងរកព័ត៌មានបន្ថែមចំពោះទិន្នន័យដែលបងប្អូនទទួលបានថ្ងៃនេះយើងនិយាយអំពីសេដ្ឋកិច្ចមិនសូវបាននិយាយអំពីព័ត៌មានតទៅជាមួយនឹងតម្លៃមាសទេសេដ្ឋកិច្ចអន់ថយការបោះពុម្ពលុយរបស់ពិភពលោកគ្រប់ប្រទេសនឹងកើតមានឡើងតម្លៃវត្ថុមួយចំនួននឹងកើនតម្លៃរបស់វាព្យាយាមសន្សំទ្រព្យសម្បត្តិដែលកើនតម្លៃធៀបជាមួយនឹងពេលវេលាហើយព្យាយាមជិះផុតអំពីបំណុលដែលកំពុងតែសាងឬក៏អន្តៈបំណុលដែលយើងឃើញបណ្ដាប្រទេសធំកំពុងតែជួបបញ្ហាហើយឧស្សាហកម្មឬក៏ផលិតកម្មឬក៏ក្រុមហ៊ុនសេវាកម្មនៅក្នុងស្រុកនីមួយៗក៏កំពុងតែបំលែងយុទ្ធសាស្ត្រតទៅជាមួយនឹងយុទ្ធសាស្ត្រតម្លៃយុទ្ធសាស្ត្រនៃ term of payment ឬក៏គេនិយាយថារបៀបដែលអតិថិជនគាត់បង់សងដើម្បីបង្កើននៅការលក់របស់ខ្លួនអញ្ចឹងការទិញដូរនៅក្នុងពេលបច្ចុប្បន្នសម្រាប់ផលិតផលជាពិសេសសម្រាប់ផល civilized ឬក៏ផលិតផលដើម្បីបម្រើសម្ភារៈនៅក្នុងសង្គមហ្នឹងនឹងទទួលបានការឧបត្ថម្ភឬក៏ទទួលបានការសម្រួលច្រើនទៅលើការទិញដូរដែលមានការបង់រំលោះខ្ពស់និងអត្រាការប្រាក់ខ្ចីទាបយ៉ាងណាមិញកុំភ្លេចថាសេដ្ឋកិច្ចលំបាកអត្រាការប្រាក់ទាបក៏អាចនឹងប្រឈមដែរប្រសិនបើបំណុលទាំងអស់នឹងក្លាយជាបន្ទុករបស់យើងនេះគឺជាអ្វីដែលខ្ញុំជម្រាបជូនសូមអរគុណសូមជម្រាបលា